fail ផង ដែរ អ្វីដែល surprise ថ្ងៃនេះផងដែរយើងនឹងមានការកិច្ចសម្ភារជាមួយនៅក្រុម Impunity Legends ជាក្រុមតំណាងឲ្យប្រទេសកម្ពុជាផងដែរបាទបាទចឹងគណៈពេលនេះអនុញ្ញាតឲ្យពួកយើងជួបជាមួយនឹងក្រុម Impunity Legends Woo អឺ Hi Paragon Hello បាទជាសួរបាទមានសួរទស្សនិកជនផង Paragon ហើយសួរទស្សនិកជននិងបងប្អូនរបស់គ្នាដែលបានគ្រប់គ្រងក្រុមកម្ពុជាយើងមកប្រកួតជាមួយនៅសិង្ហបុរីផងដែរអូនណាគេខ្ពស់ជាងគេអេអោនមិនតិចផុតកាមេរ៉ាអរេថប់គាត់ឈ្មោះគាត់កម្ពុជាចឹងឈរមកខ្ពស់ដែរអេយ៉ាហើយបើថ្ងៃនេះឃើញពាក់ម៉ាស់ពាក់អីត្រឹមត្រូវណាផារ៉ាកុនហ្នឹងហើយឃើញពាក់ម៉ាស់ពាក់យើងរួមគ្នាប្រយុទ្ធប្រឆាំងជាមួយនឹងជំងឺ COVID-19 ទាំងអស់គ្នាបាទដើម្បីយើងជួបជុំនៅផ្ទះក៏យើងការពារដែរហ្នឹងហើយអញ្ចឹងយ៉ាថ្ងៃនេះគឺយើងធៀបសំណួរមកច្រើនដើម្បីសាកសួរទៅផារ៉ាកុនហើយអ្នកដែលកំពុងទស្សនាក៏គាត់ចង់ដឹងដូចគ្នាផងដែរថាថ្ងៃនេះអាយដលមកដល់ជួបគ្នាអូស្មារតីគាត់ពុកកំបានអាយដលអាយដលអូខេឥឡូវឃើញពុកទឹកមកពួកគាត់មុននឹងរៀបចំការប្រកួតណាចាំមើលថាអ្នកនរគ្នាមានពាក្យអីជូនពរគាត់ជូនពរហ្នឹងហើយហ្នឹងហើយហើយក៏ដូចជាផារ៉ាកុនសូមណែនាំខ្លួនឯងក៏ដូចជាសមាជិកក្រុមហើយក៏ដូចជាទូនីតិពួកគាត់ផងបាទអរបាទខ្ញុំបាទផារ៉ាកុនបាទតួនាទីខ្ញុំជាកាប់តែនក្រុម Impunity Legend ហើយតាវគាត់ណែនាំខ្លួនឯងហ្នឹងម្នាក់មួយម្នាក់មួយតាវអត់ទេនិយាយបងព្រោះមៃក្រូហ្វូននៅផារ៉ាកុនទេចាំគាត់គាត់នេះតាវតាវហើយខាងក្រោយអសគឺ Top Night Swan កដាលនេះគឺ Jungle ហើយខាងនេះគឺ Baby Night ហើយខាងនេះគឺ Aron ហើយវ៉ាត់ម៉ាគាត់គាត់មានបញ្ហាតាមផ្លូវបាទអ្នកនរគ្នាបាទគាត់មានបញ្ហាតាមបាទតាតអីគូគូកម្ពុជាយើងនឹងជួបសិង្ហបុរីនៅនឹងយើងមានពេលមានពេលចាំសង្ឃឹមតែគាត់មកតាន់បាទហើយក៏ដូចជាយើងមានសំណួរជាច្រើនទៀតអាយហ្វ្រុកបាទអញ្ចឹងសង្ឃសួរទៅផារ៉ាកុនដែលខ្ញុំគិតថាសំណួរនេះអ្នកដែលគាត់ជាអ្នកទស្សនា live stream នេះគាត់ចង់ដឹងដែរអញ្ចឹងផារ៉ាកុននៅក្នុងដែលថាយើងបានចូលរួមប្រកួតនៅលើបទពិសោធន៍យើងនៅលើឆាកអន្តរជាតិណាតែយើងមានជួបមានបទពិសោធន៍ទៅគេខ្លះនៅពេលដែលយើងបានចូលរួមប្រកួតនៅលើឆាកអន្តរជាតិច្រើនអញ្ចឹងហ្នឹងហើយបទពិសោធន៍វាមានច្រើនកាលផ្អែមល្វីងជូចត់គឺមានគ្រប់រសជាតិទាំងអស់គឺយើងធ្លាប់ជួបឲ្យពិបាកមិនបាទស្រួលមិនវេទនាមិនអីមិនគឺយើងជួបយើងទៅប្រគួតស្រុកគេទី1យើងដំបងយើងអាចដើរទៅហើយទី2គឺដឹងស្រាប់ហើយគឺគេសិតតអ្នកខ្លាំងគេមានលីកគេមានការប្រគួតច្រើនមានការប្រគួតប្រជែងហៅថា challenger ខ្លាំងណាស់ហើយបញ្ហាហើយការហូបចុកគឺយើងនិយាយទៅគឺយើងពិបាកច្រើននៅបតែអូហើយមួយទៀតនិយាយទៅផលវិបាកយើងនៅក្នុងការប្រកួតអន្តរជាតិតែយើងមានផលវិបាកខ្លះចូលហ្គេមចូលអីចឹងហ្នឹងហើយចូលហ្គេមបើសិនជានៅប្រទេសគេគឺយើងចាញ់ទាំង fan ក៏ពិបាកដែរពេលដែលយើងប៉ះគេគឺគេមាន fan គេហូបគេស្រែកថាចាញ់ទឹកចាញ់ដីអីចឹងហ្នឹងចាញ់ទឹកចាញ់ដីហ្មងគឺពិបាកមែនតែនហ្មងបាទយ៉ាបាទគឺពិបាកច្រើនហ្នឹងហើយហើយអាហ្នឹងដឹងខ្លួនឯងអត់ថានឹងជួបជាមួយនឹងដៃគូប្រកួតជាប្រទេសអីគេអត់បាទដឹងប៉ះក្រុមយើងធ្លាប់ប៉ះគាត់ដែរបាទសិង្ហបុរីគឺក្រុម Evos Legend របស់សិង្ហបុរីអូ Evos Legend SG និយាយទៅអ្នកទាំងអស់គ្នាប្រហែលជាដឹងហើយជាមួយនឹង history ប្រកួតនិយាយទៅគាត់ប៉ះគ្នាដូចជា3ដងតែទាំងលើកនេះពីមុនគាត់Evos SG ធម្មតាដែរតែឥឡូវគាត់ឡើងទៅជា Legend ហើយគាត់ជាចាស់ភាសាដែរស្រីចាស់ដែរចាស់ភាសាហើយយើងស្រីចាស់ដែរយើងស្រីចាស់គាត់កាន់សិលមានអីចាបាទបាទអញ្ចឹងប្រវត្តិដែលជួបគាត់ហ្នឹងពីមុនមិនខ្លះបាទអាចប្រាប់បានយើងប៉ះគាត់កាលដូចជា M1 កាលប៉ះ M1 ហ្នឹង World Champion ហ្នឹងហើយ SEA Game គឺយើងអាចឈ្នះគាត់ហើយនិយាយទៅយើងបានតែធ្វើវាយបានវាយដល់20នាទីជាងតែបានឈ្នះ Game វាយតលក្ខណៈថា Game វាយតដៃគ្នាទៅវិញទៅមក Yes ហើយដល់20ទីជាងអញ្ចឹងមានតែយើងគ្របគេហើយត្រូវអត់ដំបងតោះមកចានកោកយ៉ាអូអញ្ចឹងតែណាណា fail គឺណាហ្នឹងហើយទៅហើយហ្នឹងហើយយើង fail ឡាយឡត់មេខុសតែបើតាមខ្ញុំស្ដាប់នៅ fail ឡាយណា fail ឡាយណាប្រហែលមិញយើងចាញ់ឡាយឡត់ពេលហ្នឹងអូចាញ់ឡត់គេមកយ៉ាពេលខ្លះ mistake ទូចយ៉ា only for mistake ណា may cost the game cost the game វាថា hard work យើងមកទុកត្រាស់យើងទៅ early យើងល្អគ្រប់គេឡើងចិត្តហ្នឹងតែទៅដល់ let game ខុសមិនតិចទេ
cầm nọ chụp với lại đẹp nâng cứ bà bên tên bờ sân chơi hero dân fail dân ngọp nơi khăn ông lại team final muối respond mà vinh cứ you bên tên hay anh biết là cái trong make mistake ấy mà tên đó cả lại thì sẵn nó cứ nhận nhạc phóng lòng nhưng sân là thật đáy bộ quá đó đây nhầm mơ bộ quạt live stream đó thì áo đích phát gọn đích khóc đây đáy bộ quạt lươn à lươn bên tên bên tay yeah lại là thật bên khăn lăng bạc lăng ấy cho cứ yeah best play đó ngọc này lên mà lo bên tên bà yeah hơi cái đôi chiếc ban sắc xa nói chung mùi năng đai cu bạc cuốt đại dương ngày năng lần chuốc hơi cái đôi chiếc đai bạc cu xanh xanh thiệt đai cu bạc cuốt xanh xanh thiệt thì tới sắc xa đai tai khoảng bia dương bia miền ở phía khói ở xa là dương tập đồng thời dương miền ba đại cu na tiếng việt kỵ kỵ về để chẳng tới dương sắc xa thì ban là khói đại chắc đại anh cứ tập phần năng dương sắc xa bạn phần năng vô phần năng tại phát gọi là dạy bàn tha khơi trở nó dạy kê khá là nè hoặc lý đời xa tình dạy tới ngay chạy bài bàn bà tại gọt bàn sạc xà miền bề khlấy tại chứa thao phô quát xa tình dạy miền IQ của phô nhưng mà ớt nhưng mà thà ớt xa ớt đăng xa cứ dân đăng đai tế à nóng dân chăm show nó không gặp lên ê lưu chăm subscribe nóng gặp lên một thang đi chứa ở vầy để cho bác phí vì xa eSports chìm xe bị thêm một cuộc bài bàn miền ở ngoài đã tung surprise kia chăm show nơi lượt ra nơi cái vực này nâng ơi chẳng dân cho đó cho nơi một tốt miền ban hiệp chăm thêm sản phẩm ca bạc quân ngày nâng này hiệp chăm hai on này hiệp chăm hai play style strategy hiệp chăm tăng phi bảo mãn ngay môn đó dân hiệp chăm hai hai thật sự vậy chẳng dân chăm mưa từ ngọc nia bà nè từ ngọc nia lịch tạm đàn tụt sana lịch xe bán tràn tràn món này nâng ơi chẳng dân miền sẵn khâm bảo mãn thiệt rồi nó phải để dân chụp cho môi nâng đầy cưu chả bỏ dân thôi bà ta chỉ cớ đóng bà ta